មកនេះទាំងអស់គ្នាមកមើលលាវាបារាំងនេះខ្ញុំដាំនៅខ្មែរនេះមកមើលនេះខ្ញុំដាំនៅខ្មែរណាឥឡូវដាំបានណាដាំក្នុងចង្ការណានេះមកមើលនេះអានេះលាវាបារាំងពូជអ៊ីរ៉ាគីនេះឥឡូវផ្លែណាមកមេទេប៉ុន្តែផ្លែនេះផ្លែគ្រប់ភ្នែកហ្មងនេះមើលនេះនេះអាកោមានណោទីនេះបែកមេណានេះអានេះល្អដល់នេះផ្លែនេះមើលអានេះមួយមេទេណាអានេះពូជអ៊ីរ៉ាគីនេះអ្នកដែលចូលមើលវីដេអូនេះសូមចុច Subscribe ឲ្យផងណាអរគុណទុកមុនណាអរគុណគុណនេះអានេះខ្ញុំកាត់ដើមវាកាត់ដើមយកទៅដាក់ក្នុងថងដាក់ផ្សំក្នុងថងណាដាក់ដើម្បីបានពូជលឿននេះទៅខ្ញុំចង់សាកមើលតើយើងកាត់អញ្ចឹងវាឲ្យចាញ់ត្រួយច្រើនមែនអត់ឥឡូវចាញ់ត្រួយច្រើនមែននេះមើលស្នាមកាត់នេះនេះនេះមើលស្នាមនេះនេះឥឡូវផ្លែណាផ្លែនេះផ្លែនេះផ្លែវាណាផ្លែនេះមកមើលផ្លែនេះនេះមកមើលផ្លែនេះផ្លែចាញ់តាមដៃដៃស្លឹកវានេះភ្នែកវានេះនេះវានៅជិតជិតភ្នែកនេះនេះមកមើលផ្លែនេះនេះក៏ផ្លែដែរណានេះផ្លែដល់ល្អផ្លែនឹងដាំរយៈពេលលឿនណា5-5ខែផ្លែហើយ 100% ហ្មងនេះនេះពូជអ៊ីរ៉ាគីនេះណាមើលអមមែនទេខ្ញុំមានកម្រោងដាំច្រើនហើយខ្ញុំនឹងថតវីដេអូហើយមើលរាល់ទីធ្វើវិធីមើលថែណានេះនេះក៏នេះល្អមែនទេអានេះក៏ល្អណាស់ណាអានេះចេញមេច្រើន2-4-6មេអានឹងកាត់ដូចមិញដែរនេះចូលមើលនេះមើលស្ដាមកាត់នេះនេះឃើញទេនេះច្បាស់ណាបាទឥឡូវក៏ចាញ់ផ្លែដែរណាខណៈដើមមីឬមីចាស់ចាស់មីធំចាញ់ផ្លែដែរនេះនេះនេះកំពុងចាញ់នេះនេះអមមែនទេយើងដាំដើមនឹងដូចធ្វើលុយអញ្ចឹងដូចធ្វើលុយអញ្ចឹងមិត្តភក្តិធ្វើអីធ្វើលុយទៅលឿនបានលុយអូនឹងយើងដាំដូចធ្វើលុយដែរយើងមិនគិតមើលនេះមេនឹងប្រហែលតម្លៃប្រហែលណាមកមេលក់តម្លៃយ៉ាងទៀប $10ឥឡូវណា $10$10នេះអានេះពូជផ្លែពូជនឹងខ្មែរយើងប្រហែលជាមានទេណាខ្ញុំនាំមកចូលមកមុនគេមកវិថៃណាមកវិថៃ 100% មកហើយពូជនឹងក៏ខ្ញុំលក់តម្លៃនឹងដែរតម្លៃនឹងដែរដូច $10ដូចយើងដាំដើមលុយណាលុយមែនទេយើងគិតមើលនេះ6មេ60$មកដូចយើងសាកមេលក់ណា60$អ្នកដែលចង់មានកម្រោងចង់ដាំអីល្អល្អមែនទេមិនបានថាល្អព្រោះអីអានឹងផ្លែវាជួយសុខភាពជួយសុខភាពមែនទេផ្លែវាមានសារធាតុអាហារខ្ពស់ជាងផ្លែឈើផ្សេងបរទេសគេដាំច្រើនគេដាំច្រើនណាគេដាំច្រើនមែនទេគេធ្វើបែបទឹកយើងយកផ្លែវាយកមកធ្វើបែបទឹកផ្លែ
ផ្លែឈើហាលក្រៀមគេធ្វើបានច្រើនមុខធ្វើបានច្រើនមុខមែនទេនោះនោះ2 3ដើមទៀតណាអ្នកដែលចូលមើលកុំភ្លេចចុច Subscribe ផងណាអរគុណច្រើនអរគុណអរគុណអរគុណទុកមុនមែនទេអ្នកដែលចុច Subscribe ណាខ្ញុំនឹងមានវិធីសាវិធីអីខ្ញុំនឹងសាមេនឹងធ្វើវីដេអូពេលក្រោយសាមេយើងចាក់ថតពេលក្រោយយើងនឹងថតពេលក្រោយសាមេកាត់តែងមេបែបណាយើងមើលថែបែបណាអញ្ចឹងណាកុំភ្លេចចុច Subscribe ផងណាអរគុណច្រើនណាម្ដងបានផ្លែច្រើនមែនទែនផ្លែច្រើនផ្លែតាមនេះតាមមេវាបដោយណាតាមមេតាមភ្នែកវាចាញ់តាមភ្នែកមើលមានផ្លែមើលក្រុមឥឡូវចាញ់ផ្លែណាបើយើងកាត់ផ្លែចាញ់ក៏បានដែរប៉ុន្តែខ្ញុំចង់សាកមើលថាវាផ្លែល្អប៉ុណ្ណាព្រោះបើយើងកាត់ផ្លែវាចាញ់វាល្អតដើមណាអាហារដែលវាបើទីជាតិអាហារវាមកវាល្អតដើមវាជួយតដើមអញ្ចឹងវាដើមល្អអញ្ចឹងអ្នកដែលចង់បានដើមល្អប៉ុន្តែនេះដើមយើងល្អហើយយើងទុកផ្លែក៏បានណាយើងចង់ហូបអាហ្នឹងផ្លែវាជួយសុខភាពអាហ្នឹងផ្លែមានប្រយោជន៍មែនទែនហើយផ្លែវាសារធាតុអាហារខ្ពស់ជាងផ្លែឈើផ្សេងផ្សេងណានេះបាទបើម្ដងនេះខ្ញុំតាប់ដើមក្រោយគេក្រោយពួកជួននេះណាទូចណាស់ទូចនេះតាមដើមនេះអត្រាជន់ត្រេតដើមនេះឥឡូវចងខ្សែនេះនេះចងខ្សែត្រង់ទាញវាត្រង់នឹងផ្លែដែរណាឥឡូវផ្លែហ្នឹងបាញ់មេនេះអ្នកដែលចង់ដាំអត់ខុសទេទិញគេផ្សេងក៏តម្លៃ$10ក៏ល្អដែរណាប៉ុន្តែបើសិនបានពូជនេះល្អមែនទេអ្នកដែលទិញខ្ញុំគេបានពូជនេះទៅឥឡូវគេមើលថែឥឡូវផ្លែណាគេខមមិនប្រាប់អ្នកទីនោះខ្ញុំយទៅឆ្ងាយមែនទេក្នុងខេត្តឆ្ងាយផ្សារតោអស់លុយច្រើនដែរនេះមេល្អនេះសោមេយើងសាកបានណានេះតម្លៃប្រហែល1មេ10$យើងដាំដើមលាវបារាំងនឹងដូចដាំដើមលុយអញ្ចឹងដូចដាំលុយអញ្ចឹងយើងគិតមើលនេះមេនេះសត្វលុយនេះលុយសត្វតែលុយទាំងអស់អ្នកខ្លះគេថាអូរៀនកសិកម្មដាំដើមឈើមានប្រយោជន៍អីអត់យើងគិតដល់ទៅសត្វតែលុយទាំងអស់នេះអ្នកខ្លះខ្ជិលថាធ្វើដំណាំធ្វើជាការវាយូរគេក៏បានផលបើថាយើងទៅស៊ីឈ្ងួលគេមួយថ្ងៃទៅបានមួយថ្ងៃ10000 20000ទៅតាមការងារបានលុយលឿនមិនតែយើងធ្វើអញ្ចឹងបានលុយយូរក៏បានលុយអញ្ចឹងតែខ្ញុំគិតអញ្ចឹងទេយើងធ្វើការខ្លួនឯងល្អជាងឆ្ងាយណាខ្ញុំមើលនេះអស់មែនទែននេះមកមើលដើមនេះមួយទៀតនេះជួរនេះជួរសេងជួរអូជួរនេះនេះបានម្ដងនឹងអមែនទែនអផ្លែទៀតផ្លែខ្លាំងនេះមើលច្បាស់អត់នោះអាចច្បាស់ទេចាញ់ថ្ងៃនេះមេនេះបន្តិចទៀតសារ
ខ្ញុំនឹងថតคลิปសាកសាកមេឲ្យមើលណាសាកមេសួរអត់បានទេយើងមើលនេះផ្លែច្បាស់អត់នេះផ្លែច្បាស់ណាច្បាស់ហើយតែល្អមែនទែននេះដើមនេះដូចអត់កាត់អត់កាត់អត់កាត់ចន្តែចេញចេញត្រួយច្រើនមែនទែននេះយើងមើលនេះនេះកងក្រមបើតែយើងសាកលើសាកលើចេញណាបើស្អីយើងសាកលើចេញនេះសាកវិញនេះអីហ្នឹងសាកប៉ុណ្្នឹងអីយើងសាកដូចប៉ុណ្្នឹងអញ្ចឹងឬក៏ប៉ុណ្្នឹងនេះវាចេញតាមនេះនេះតាមភ្នែកនេះនេះយើងមើលនេះតាមភ្នែកនេះហើយនឹងភ្នែកខាងនេះហើយនឹងភ្នែកនេះវាចេញមកនេះបើយើងសាកមេវាចេញវាចេញត្រួយមេមកប៉ុន្តែស្ដាយផ្លែផ្លែស្ដាយស្ដាយផ្លែយើងអត់ទាន់សាកមេទេព្រោះយើងអត់ត្រូវទាន់ត្រូវការមេដែរណាយើងកំពុងមើលថែពួកនេះនេះថ្ងៃក្រោយខ្ញុំនឹងសាកមេនេះឲ្យមើលនេះនេះនេះថតคลิปសាកឲ្យមើលសាកឲ្យយូទូបហុំក្នុងថងយ៉ាងណានេះនេះដាក់លុយវាម៉ែលោវាគេត្រូវការតាមដែរប៉ុន្តែដើមវាថ្លៃវាថ្លៃខ្លាំងបន្តិចខ្លាំងបន្តិចណាប៉ុន្តែតាមទៅល្អមែនទែនណាអានេះខ្ញុំដាំថាធ្វើជាចំការធ្វើពូជឲ្យដាំសម្រាប់ហូបខ្លួនឯងនឹងសម្រាប់ខ្លួនសាដើម្បីបានសុខភាពអអានេះជំនួយសុខភាពខ្លាំងតែជឿនឹងថៃថៃឥឡូវដាំច្រើនជាងយើងដាំច្រើនឆ្ងាយណាថៃដាំច្រើនមែនទែនអញក៏មកពួយនេះសិតតែពួយមកវិថៃនេះមកមើលអានេះ brown អានេះពួយ brown ពួយ brown ឆ្លាក់ឆែកឆែកណាអើឆ្លាក់ឆែកឆែកនេះនេះពួយមើលឆែកដែរនេះអសល់អទេពួយនេះដាំយូរណាស់ដែរនេះតែអសល់អនឹងចាំមើលថែទៅចាំឡើងដើមព្រៀវបន្តិចតាមសោះបន្តិចណានេះយកមើលនេះបានច្រើនដែរណាណានេះនេះអមទេអ្នកដែលកំងខ្ញុំភ្នាក់ច្រើនខ្ញុំហើយពូជពូក black iraqi ហ្នឹងអាផ្លែខ្មៅខ្មៅនេះគេចាំខ្ញុំអោយពូជនឹងព្រោះអីមើលថែស្រួលយើងយកទៅមើលថែស្រួលដែរយើងដាំស្រួលអាពូជនឹងក៏ស្រួលដែរប៉ុន្តែខ្ញុំដាំទៅវាអោយអត់អំណោយផលមិនទេវាខ្វះភ្លៀងថាអីទៅអត់បានមើលថែនេះអានេះដើមល្អមានអោយគេនេះអានឹងល្អនេះអាពូជនេះសម័យអាថៃក៏គេនិយាយថាដើមនឹងឯងល្អស្គេតមើលថែស្រួយមែនទេពូជផ្សេងមើលថែបាក់តម្លៃពូជវាមុនដំបូងតម្លៃវាថ្លៃតែមានតម្លៃរហូតដល់5,000បាតក៏មានថៃមុនដំបូងគេធ្វើពូជណាពូជថ្លៃនេះល្អដែរមកនៅបាន2-3ដើមទៀតប៉ុណ្ណឹងបាទអរគុណច្រើនណាអ្នកដែលមកមើល
មកចូលមើល clip video អរគុណច្រើនជំរាបលា